Promotion ពិសេស តែញទូរស័ព្ទថែម power bank ថែមឈុតមាន case screen ឆ្នាំងសាកធម្មតាបងបងស្ដាប់អត់ច្រឡំទេ។ អញ្ចឹងចង់ដឹងថាធ្វើម៉េចទៅបានជាមួយនឹង promotion ថែមនេះ បងបងកុំភ្លេចមើលវីដេអូនេះដល់ចប់ទាំងអស់គ្នាណា។ ជំរាបសួរបងបងទាំងអស់គ្នា ខ្ញុំខាត់ចេញវីដេអូរៀងយូរបន្តិច បងបងអាចស្ដាប់សលេងខ្ញុំដឹងហើយណា ដោយសារមានបញ្ហាសុខភាពតិចតួចហ្នឹងឯង។ អញ្ចឹងសម្រាប់ថ្ងៃនេះ គឺខ្ញុំចេញវីដេអូជាមួយនឹងអវ៉ាន់មកតាក់របស់យើងវិញម្ដងហើយ ជាមួយនឹង promotion ពិសេសខ្លាំងតែម្ដង គឺថែម power bank ថែមឆ្នាំងសាក ថែម case ថែម screen គឺថែមមហាសែនថែមតែម្ដង អត់ដែលធ្លាប់មានទេ។ បងបងដែលតាមដានខ្ញុំកន្លងមកគឺដឹងហើយណា យ៉ាងច្រើនខ្ញុំថែមកាសខ្សែឲ្យបងបងតែមួយ ប៉ុន្តែលើកនេះ promotion យ៉ាតែម្ដង។ ចង់សម្រាប់ទីតាំងរបស់យើង គឺនៅខាងខេត្តបាត់ដំបង ផ្សារភូពុយ នៅក្នុងផ្សារ។ បងបងតាមបណ្ដាខេត្តក៏មានសេវាព្យាបាលគ្រប់ខេត្តក្រុង ឲ្យបានដល់ដែរ ទូទាត់ជាមួយខាងនឹងជូនក៏បានដែរ។ អញ្ចឹងសម្រាប់ថ្ងៃនេះ គឺខ្ញុំមកធ្វើជាមួយនឹង promotion ទៅលើ model Realme C11 2021 នេះ បងបងទាំងអស់គ្នា បងបងស្ដាប់អត់ច្រឡំទេ។ ហើយ promotion ហ្នឹងគឺខ្ញុំធ្វើតែម្ដងហ្នឹងទេ ជាដើមសាក់លបងតែម្ដង។ បើសិនជាទទួលបានការគ្រប់គ្រងច្រើន បងបងចង់បានច្រើន គឺខ្ញុំនឹងធ្វើ promotion នឹងបន្តទៀតចឹងណា ប៉ុន្តែឥឡូវនេះគឺធ្វើតែមួយហ្នឹងឯង។ សម្រាប់ Realme C21 អូ sorry C11 2021 របស់យើង គឺស្អាតភ្លឹង បងបងអាចមើលបានណា ចា ស្អាតភ្លឹង មិនថាតួមិនថាកែមគេ គឺស្អាតគ្រប់ជ្រុងតែម្ដង។ ហើយជាមួយនឹងអេក្រង់របស់គេអី ចា អានេះពលឺអេក្រង់របស់គេអីភ្លឺច្បាស់ស្អាតល្អតែម្ដង បងបងទាំងអស់គ្នា។ Touch screen របស់គេអីក៏រស់រវើកដែរណា បងបងអាចមើលចាក់ស្ដែងបាន។ ចា មិនធម្មតាប៉ុណ្ណឹងទេណាបងបងទាំងអស់គ្នា នេះជាមួយនឹងកាមេរ៉ារបស់គេគឺច្បាស់ល្អមែនតើបងបងទាំងអស់គ្នា។ ជាមួយនឹងកាមេរ៉ាក្រោយរបស់គេគឺច្បាស់ខ្លាំងតែម្ដង ហើយបើកាមេរ៉ាមុខរបស់គេវិញ គឺថាច្បាស់តែងតែម្ដងបងបងទាំងអស់គ្នា។ និយាយទៅកាមេរ៉ាគេច្បាស់ទាំងមុខទាំងក្រោយ។ OK ហើយជាមួយនឹងកម្លាំងម៉ាស៊ីនរបស់គេ ខ្ញុំឆែកជូនបងបងទាំងអស់គ្នាមើល។ ចឹងនៅក្នុងដៃខ្ញុំនេះគឺ Realme C21 Realme C11 សំទោស អូ និយាយខុសរហូត Realme C11 2021 បងប្អូនទាំងអស់គ្នា។ ចា គេមកជាមួយនឹង RAM 2 រួមជាមួយនឹង memory ទំហំ 32 GB ផងដែរ។ អញ្ចឹងប្រព័ន្ធនេះវាអាចថាម៉ាស៊ីនរៀងតូចបន្តិច ប៉ុន្តែបងបងអាចធ្វើការប្រើទៅលើការ call លេង Facebook YouTube chat TikTok អីបានមួយអែមតែម្ដង។ ហើយ memory ប៉ុណ្នេះ បងបងអាចផ្ទុករូបភាពឯកសារអីបានគួរសម វាមិនច្រើនខ្លាំងពេកតែមកល្មម។ បើសិនជាបងបងទៅយកប្រើខ្លួនឯង សម្រាប់ដូចថាបងបងមានទូរស័ព្ទមួយហើយ ប៉ុន្តែចង់ថែមវាមួយទៀតអីចឹងណា ឬក៏ទិញជូនម៉ាក់ប៉ាបងប្អូន កូនក្មេងនៅរៀនអីចឹងណាក៏បានដែរ ព្រោះអីថ្លៃអែមខ្លាំងហ្មងបងប្អូនទាំងគ្នា។ ឥឡូវខ្ញុំបើកសលេងជូនបងប្អូនទាំងអស់គ្នាស្ដាប់ ចង់ដឹងថាសលេងគេមិនដែរ។ គឺថាសលេងរបស់គេលឺច្បាស់ល្អណាបងបងទាំងអស់គ្នា។ ហើយបងបងឃើញខ្ញុំធ្វើ promotion ហ្នឹង បងបងខ្លះប្រហែលជាគិតថាអ្វីហ្នឹងមានអាចនឹងមានបញ្ហាអីបើខ្ញុំធ្វើ promotion ហ្នឹងណា តែចង់បញ្ជាក់ជូនថាអត់មានបញ្ហាអីទាំងអស់។ ដាក់ SIM card សេវាពេញ internet 4G Wi-Fi អីដំណើរការរលូនទៅទាំងអស់ touch screen រស់ល្វើក ចា អេក្រង់ពលឺពលឺច្បាស់ល្អ ហើយជាមួយនឹងរូបរាងរបស់គេក៏ស្អាត កាមេរ៉ាគេក៏ច្បាស់ដែរ។ អញ្ចឹងជាមួយនឹង Realme C11 2021 នៅក្នុងដៃខ្ញុំនេះ គឺមកជាមួយនឹងតម្លៃត្រឹមតែ 140,000 ទេបងប្អូនទាំងអស់គ្នា ស្ដាប់អត់ច្រឡំទេ 140,000។ ហើយនៅក្នុង 140,000 ហ្នឹង គឺខ្ញុំធ្វើការថែមជាមួយនឹងឆ្នាំងសាកជូនបងប្អូនមួយឈុត។ បងប្អូនដែលធ្លាប់ទិញឬក៏តាមដានវីដេអូរបស់ខ្ញុំដឹងហើយ គឺតែងតែថែមនៅក្នុងឈុតរហូត មាន case មាន screen ចា ហើយពិសេសសម្រាប់ថ្ងៃហ្នឹង គឺខ្ញុំថែមជាមួយនឹង power bank។ Power bank ដែលខ្ញុំថែមជូនបងប្អូនទាំងអស់គ្នានេះ គឺជាប្រភេទ power bank solar ណាបងប្អូនទាំងអស់គ្នា។ បងបងអាចធ្វើការសាកថ្មជាមួយនឹង solar ក៏បាន ប៉ុន្តែខ្ញុំណែនាំបងបងឲ្យសាកពីភ្លើងរត់ទៅល្អជាង ដោយសារអីវាកាន់ភ្លើងបានយូរជាងអញ្ចឹងណា។ ហើយកាន់តែពិសេសទៀតនេះ គឺគេមានជាមួយខ្សែសាកមករហូតដល់ 3 សេរីស្រាប់នៅក្នុងហ្នឹង។ អញ្ចឹងបងបងប្រើសេរីអីក៏សាកត្រូវដែរ ភ្លេចខ្សែសាកអត់បានយកតាមខ្លួនអី មានតែ power bank មួយគឺសាកបានធម្មតា។ OK អញ្ចឹងសម្រាប់តម្លៃ 140,000 នេះ គឺបងបងបានទៅជាឈុត ហើយមានជាមួយនឹង power bank ទៅមួយផងដែរ។ អញ្ចឹងខ្ញុំបញ្ជាក់មួយសារទៀត promotion នេះគឺខ្ញុំធ្វើសម្រាប់តែ Realme C11 2021 នឹងម្ដងគត់ណាបងប្អូនទាំងអស់គ្នា។ អញ្ចឹងសម្រាប់បងបងចង់បាន ធ្វើការ chat មកកាន់ Facebook ឬ Telegram ខ្ញុំបាន ឬមកមើលដល់ទីតាំងនៅបាត់ដំបង ផ្សារពពុយ នៅក្នុងផ្សារក៏បានដែរណា។ កុំសួរថាខ្ញុំបោកអត់ណា បងបងអ្នកធ្លាប់តាមដានខ្ញុំដឹងហើយ អាចមកមើលដល់ទីតាំងបាន ព្រោះខ្ញុំមានទីតាំងលក់ច្បាស់លាស់ណា។ OK អញ្ចឹង promotion នោះមានតែមួយទេ បងបងចាំបាន chat មកវីណា chat មកក្រោយគេអស់ កុំខឹងអ្នកលក់។ អរគុណ។